គុណអតិថិជន M Music យើងនៅខាងកំពង់ស្ពឺដែលគាត់បានដាក់កំងជាមួយនឹង M Music Sub 4ទឹកប្រភេទមានធុងហាយឡើងលើខ្ពស់គឺយើងប្រើកេសតែមួយឯងសម្រាប់បាស4ទឹកនេះចាផលិតផលអាមេរិកម៉ូតថ្មីគឺមានកម្លាំងដល់ទៅ700វ៉ាត់ហើយគឺគាត់ដាក់កំងនោះគឺមានពីរពណ៌នេះគឺស្រឡាញ់ពណ៌មាសហើយនិងស្រឡាញ់ពណ៌ខ្មៅមួយទៀតនេះពួករៀបចំកោះកេសហើយចាឲ្យធ្វើតែសលេងជួយអតិជនយើងផ្ទាល់តែម្ដងសម្រាប់បាសម៉ូតថ្មីនេះគឺមានមុខងារពិសេសគឺ Eco Auto គឺងាយស្រួលសម្រាប់អតិជនទាំងអស់គ្នាមិនចាំសេរី volume អីច្រើនហើយយើងគ្រាន់តែចុចតែប៊ូតុងមួយគឺយើងអាចច្រៀងខារ៉ាអូខេបានតែម្ដងនេះកេសតែមួយធុងហាយលើហ្នឹងគឺយើងចាគឺប្រើកេសតែមួយចាអញ្ចឹងយើងយើងរៀបចំការតតដងឡើងលើអញ្ចឹងណារូបរាងស្អាតខ្លាំងមែនតើនេះគឺ sub 4ទឹកស្រាប់បាសម៉ូតនេះគឺមានជាមួយនឹងមីក្រូហ្វូនជាមួយគូហើយនេះចង់បង្ហាញជាមួយនឹងផ្ទាំង ampli ខាងក្រោយនេះនេះគឺផ្ទាំង ampli ដែលមានមុខងារជាមួយនឹង Eco Auto ចាគឺ KTV អីនេះចូលបងចុចមួយគឺច្រៀងបានតែម្ដងឬក៏ចង់មានលក្ខណៈថា Eco វិញ play យើងអាច select តាមនឹងបានណាមិនបាច់សេរីជាមួយនឹង volume នេះទេនេះគឺផ្ទាំង ampli សេរីថ្មីអាចប្រើជាមួយនឹង USB memory Bluetooth អាគុយភ្លើងបានមួយ set ហើយនេះគឺយើងកោះកេះជាមួយនឹងពណ៌ខ្មៅមួយទៀតណាស្រាប់ពណ៌ខ្មៅក៏ស្អាតដែរអឺប្រភេទនេះគឺយើងខុសតមុខសំណាញ់ឯងមួយពណ៌ខ្មៅមួយពណ៌មាសស្រាប់នេះគឺពណ៌ខ្មៅរូបរាងស្អាតណាធុងហាយឡើងលើហ្នឹងក៏ពណ៌ខ្មៅដែរនេះក្នុងកេះគឺយើងមានស្នោការពារចែកមួយសេតចានេះឥឡូវយើងធ្វើតេស្តសលេងបាសជាមួយនឹងបាសពណ៌ខ្មៅនេះណា អញជន់ចូលចោបើស្រឡាញ់អញជន់ទុំខ្លាចអង្គុយក្បែរអូន សលេងអុកបាសចេញមកគឺធ្ងន់ល្អតែម្ដងហើយជាមួយនឹង M Music ជាមួយនឹងមុខងារ Eco Auto វិញបងគឺមិនចាំសេរីជាមួយនឹង volume អីច្រើនទេជាមួយខាងក្រោមនេះយើងមិនបាច់សេរីណាអញ្ចឹងបងបងអាច select តាម3 3នេះមួយខាង KTV មួយខាងនិយាយមួយខាងច្រៀងបែបអាជីពអញ្ចឹងបងបងអាច select បានណាជាមួយខ្ញុំធ្វើតេស្តផ្ទាល់ឥឡូវយើងចុចខាង KTV KTV mode. ឥឡូវ1 2 3ចាហើយនេះខាងមុខងារខាងនិយាយឥឡូវ1 2 3ចឹងអត់មានឡូអេកូទេហើយស្រាប់ខាងនេះវិញឡូអេកូមានតិចតិចជាមួយខ្ញុំនិយាយសាឥឡូវ1 2 3ចឹងចាងាយស្រួលមែនតើមានជាមួយនឹងបានធានារយៈពេលពេញមួយឆ្នាំពីក្រុមហ៊ុនទៀតចឹងអតិថិជននៅភ្នំពេញអាចធ្វើតែសេរីនៅទីតាំងហាងតទីតាំងហាងគឺនៅលើផ្លូវហាណូយទៅមុខធនាគារជាតិចាសម្រាប់បាសម៉ូតនេះឥឡូវតន់ស្តុកយើងមានពីរពណ៌ពណ៌ខ្មៅហើយនិងពណ៌មាសណាស្តុកមានកំណត់ណាសូមអរគុណ។